បងប្អូនឃើញឡាន GTV ច្រើនអញ្ចឹងហ៎បងប្អូនទាំងអស់គ្នាតិចថាឡានជជុះឬក៏ឡានមកទឹកអីទៅមិនមែនទេដោយសារតែថ្ងៃនេះ GTV គេមានកម្មវិធីពិសេសគឺ system update ទៅលើ model របស់ GTV មួយចំនួន ដូចជា GTV Can PHEV GTV កេសរហើយនិង GTV កែនប្រភេទសាំងសិតហើយចំពោះគោព្រៃក៏មានទាំងពីរ model ដែរដែលបងប្អូនជាអ្នកជិះ model ដែលខ្ញុំបានរៀបរាប់អញ្ជើញមកសែនសុកមកបងប្អូនអរគ្នាសាល The Premier សែនសុកថ្ងៃនេះគេមានកម្មវិធីដំឡើង system ទៅជាអក្សរខ្មែរពេញលេញវ៉ាវបើសិនបើយើងជិះឡានខ្មែរហើយនៅប្រើភាសាផ្សេងមិនកើត Nice. ហើយថ្ងៃនេះគឺគេបើកជាលក្ខណៈថា official ផ្លូវការតែម្ដងណាបងប្អូនអរគ្នាហើយខ្ញុំឃើញថាឡានរបស់ GTV ច្រើនពេលដែលឃើញអញ្ចឹងទើបដឹងថាអ្នកដែលប្រើឡាន GTV ហ្នឹងគឺមានច្រើនមែនតើបងប្អូនអរគ្នានៅខាងនេះទៀតណែបងប្អូនអរគ្នាច្រើនមែនតែនច្រើនមែនតែនហើយបងប្អូនដែលជិះឡាន GTV ទាំង4 model ដែលខ្ញុំបានរៀបរាប់ហ្នឹង ប្រសិនបើយកមកដំឡើង system នៅ បាទសាល The Premier សែនសុកនេះអត់ទាន់បងប្អូនទាំងអស់គ្នា អាចយកទៅដំឡើងនៅ GTV Motor Cambodia នេះកោប្រៃកែន PHEV ហើយនឹងកែនសាំងនេះកែនសាំងបងប្អូនទាំងអស់គ្នា ហើយនឹងកេសរនៅខាងនោះអញ្ចឹងទាំង4 model ហ្នឹងបងប្អូនអាចយកមកដំឡើងបាទ system ដែលថ្ងៃនេះគេបើកជាផ្លូវការអញ្ចឹងបានន័យថាឥឡូវគឺបងប្អូនអាចប្រើប្រាស់អក្សរខ្មែរបានពេញលេញនៅលើរថយន្ត GTV ទាំង4 model ហ្នឹងហើយរថយន្តផ្សេងទៀតរបស់ GTV គឺគេនឹងបាទ update ជាបន្តបន្ទាប់បងប្អូនអរគ្នាហើយកម្មវិធីថ្ងៃនេះក៏ពិសេសដែរគឺការសម្ពោធ GTV រាជសីហ៍អញ្ចឹងចង់ដឹងថាតើទស្សនភាពនៃការសម្ពោធយ៉ាងណាក៏ដូចជា GTV រាជសីហ៍មានអ្វីពិសេសខ្លះបងប្អូនទាំងអស់គ្នាចាំតាមដានជាមួយនឹងវីដេអូរបស់ខ្ញុំជាបន្តបន្ទាប់ហើយថ្ងៃនេះដែរបងប្អូនទាំងអស់គ្នាគឺខ្ញុំបានឃើញឡាន GTV OD E5 ដែលខ្ញុំបានធ្វើតេស្តហើយជក់ចិត្តជក់អារម្មណ៍ហើយខ្ញុំនឹងចេញវីដេអូឆាប់ឆាប់អំពីការធ្វើតេស្តរបស់ GTV OD E5 មួយនេះតែវីដេអូនេះសូមតែប៉ុណ្ណឹងសិនបានជំរាបលាបងប្អូនទាំងអស់គ្នា។